ฮะดีมุ่ยที่ได้บังคับพิสิฟัตบอลนบีได้ดังนั้นสมเลือกยุ่งฮะดีจุดนี้จีการนาสิฮัดจงกร้อยสำหรับเมียนี้ไทยนี่ฮะดีนี่คือนอมมอดะอับดุลลอฮ์อิบนุอุมาร์สัตย์เจสฮะบัตบอลนบียังมหามาสุสลามต่างปลัวเนี่ยต่างอนุบาลเคยตอลจีอับดุลลอฮ์อิบนุอุมาร์รดิยัลลอฮุอันฮุมะกอดบ้านในเยธาอันนั้นนบีซัลลัลลอฮุอะลัยฮิวะสัลลัมกานะยะรฟะอูยะดัยฮิฮัซวะมังกิบัยฮิอิซาฟตะตะฮัสซะละท่านนบีศ็อลลัลลอฮุอะลัยฮิวะสัลลัมโลกบานเลือกได้របស់លោកទាំងពីរនៅពេលដែលលោកចាប់ដើមយកមករណៈសម្បយ៉ាងណាដៃរបស់លោកទាំងពីរស្មើនឹងស្មើពីតែស្មើនឹងស្មើនេះឧលម៉ាបកប្រែថាស្មើនឹងស្មើនេះតើម្រាមដៃមេស្មើនឹងស្មើឬក៏ចុងម្រាមដៃកណ្ដាលស្មើនឹងស្មើកាលណាម្រាមដៃមេស្មើនឹងស្មើមានន័យថាចុងដៃនេះស្មើទៅជាមិនចឹងបានម្រាមដៃនេះវាស្មើស្មើតែបើមករងម្រាមដៃនេះចុងម្រាមដៃកណ្ដាលនេះវាស្មើនឹងស្មើមានន័យថាមេដៃនេះវាធៀបជាងជាកន្លែងហ្នឹងឧលមាមានការលើកឡើងថាអ្នកខ្លះថាលើកត្រឹមដៃក្នុងដៃស្មើស្មើអ្នកខ្លះថាមេដៃប៉ុន្តែអាលើកហួសហ្នឹងផុតក្បាលវាអត់ឃើញមានរំលឹកទេពិតមែនតែការលើកដៃហ្នឹងមិនមែនជារូបគុណទេប៉ុន្តែបើសិនជាយើងធ្វើសូមធ្វើឲ្យដូចអ្វីដែលសាវ័តបានឃើញនៅពេលលើកធ្វើគឺលើកស្មើស្មើចឹងស្មើស្មើមិនដាក់ដៃម្រាមដៃនេះស្មើក៏បានវាមិនអាចថាវា 100% ទេមានន័យថាយើងស្មើណាប្រហែលជាប៉ុណ្្នឹងស្មើឬក៏ស្មើអានេះស្មើទៅជាអាមេដៃនេះស្មើស្មើក៏ទម្រង់ប៉ុណ្្នឹងដែរប៉ុន្តែខ្លះអត់មានយ៉ាងអល់ឡោះអក្បត់លេងផុតក្បាលក៏មានដែរអានឹងអត់មានទេហើយអ្នកខ្លះអល់ឡោះអក្បត់អត់កម្រើកដៃអល់ឡោះអក្បត់រៀងដូចបង្ហើបបន្តិចពីឃ្លៀកអានឹងក៏អត់មានឃើញនៅក្នុងអាទេវជាដែរយ៉ាឃើញទេអញ្ចឹងការលើកឡើងរបស់អ៊ុលម៉ានេះឲ្យធ្វើទម្រង់ដែលនប៊ីលោកធ្វើនេះដើម្បីអីឲ្យវាពួកនប៊ីគំរូអញ្ចឹងយើងមើលគំរូដល់ល្អគឺនប៊ីមូហាម៉ាត់សាឡាមអញ្ចឹងសូម្បីតែកាយវិការលើកដៃត្រឹមណាអីត្រឹមណាសាបាត់គឺលោកចម្លងមកទាំងអស់ប្រយ័ត្នណាប្រយ័ត្នមែនទែនណាអញ្ចឹងយើងឃើញអញ្ចឹងនប៊ីលោកលើកប៉ុណ្្នឹងឯងហើយបន្តមកទៀតហាឌីសនេះបានបញ្ជាក់ទៀតថាវ៉ៃហ្សាកាប់បរ៉លិរុកូចឹងមានន័យថាគាត់លើកដៃស្មើស្មើដែរនៅពេលណាគាត់តកវិតអល់ឡោះរបស់គាត់ពេលមុនទៅរកយើងមិនលើកដៃចុះរកវ៉ៃហ្សារ៉ាហ្វារ៉ាសហ៊ុមមីនរកហើយពេលដែលគាត់ងើបពីរកមកវិញយើងថាសមីអល់ឡោះលីម៉ានហាមីដៃហ្នឹងយើងមិនលើកដៃដែរឃើញទេទម្រង់នេះគឺសាបាត់គឺទីកាបាត់ទាំងអស់វ៉ារ៉ាហ្វាបៃណហ៊ូម៉ាកាហ្សាលីកាវ៉ាកាលហើយលោកបានសូត្រថាម៉េចសមីអល់ឡោះលីម៉ានហាមីដះរ៉ាប់បានាវ៉ាលកលហាំឌូអញ្ចឹងពេលដែលយើងមិនងើបអេតិដាលមកស្មើស្មើមកដល់ជួរត្រង់មិនសូត្រសមីអល់ឡោះលីម៉ានហាមីដះរ៉ាប់បានាវ៉ាលកលហាំឌូវ៉ាកានាយ៉ាហ្វាលូザលីកាហ្វីស៊ូយូតហើយអាប់ឌុលឡោះក៏ថានប៊ីអត់ធ្វើអញ្ចឹងទេនៅក្នុងសុយូតមានតែក្នុងសុយូតអត់មានលើកដៃទេឥឡូវយើងនៅក្នុងសុយូតលើកយ៉ាងម៉េចអត់ទេឃើញទេអញ្ចឹងមិនអាចថាទេងើបក៏សុយូតដល់ពេលងើបពីសុយូតមកវិញក៏ត្រូវតែលើកដៃអាចន្លោះហ្នឹងគឺក្នុងហាទេនេះអត់បង្ហាញដូចនេះទេយ៉ាចេះនេះគឺជាទម្រង់មួយចំនួនដែលពាក់ព័ន្ធនឹងការសម្បះយ៉ាងរបស់នប៊ីយើងមកសម្រាប់ស៊ីហ្វាត់សម្បះយ៉ាងរបស់នប៊ីសម្រាប់នឹងមានហាទេច្រើនទៀតតែលន់សុំចូលរួមនៅកានអាសហានលន់សុំលើកយកតែ3ហាទេនេះសម្រាប់ណាសាននៅពេលនេះដែលយើងអាចថាជួបគ្នាមេរៀនក្រៅៗអ៊ីនសាអល់ឡោះអត់ដល់សាលន់ចង់ទុកពេលវេលាខ្លះលោកមីតមានអីជាសំណួរអញ្ចឹងណាយ៉ាអញ្ចឹងនេះគឺលន់សុំបញ្ចប់នេះហាដាវ៉ាសលនប៊ីយីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសហ្បីអ៊ីម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុហ៊ូ